ៀងគេច្រៀងស្ដែងពីរឿងនឹកស្ដាប់ហើយគួបលឹកតែខ្ញុំមិនសូវយល់ណីបានត្រឹមតែស្ដាប់ឈឺចាប់ក៏មិនដឹងអីព្រោះថានេះជានិស័យប្រុសស្រីក្នុងរឿងស្នេហ៍ខ្ញុំយល់អារម្មណ៍នឹកគេនឹកស្រស់មីមេគ្រាតែមិនមានខែរៀងអោប៉ោតប៉ែតអើយដាច់ឡើយខ្ញុំខ្វល់វៃម្លេះតើនេះឬមេរោគស្នេហ៍នឹកអត់ហើយគ្មានពេលស្រាំងស្រាលនឹងជានិចនឹងមិនភ្លេចបោយប៉ែស្នេហ៍ខ្ញុំដាំស្រីមុំអូនអើយថាបងនឹកខ្លៃជាតិនេះស្រឡាញ់ពេញចិត្តតែស្រីសូមអូនប្រណីដល់ភក្តីបងស្មងអូនគ្មានថ្ងៃប្រែបោយប៉ែតនឹកស្នេហ៍ក្រំខែរនោចកុំឲ្យខ្ញុំខូចចិត្តព្រួតែរូបស្រស់ស្រីបារមីយាយម៉ៅសាគាក់នឹងតាមពោជ្រៃសូមជួយបន់ទុនចិត្តស្រីឲ្យចរណៃនឹកតែខ្ញុំម្នាក ឲ្យចរណៃនឹកតែខ្ញុំម្នាក់